khi ông cha pha đấy, tôi nằm mơ khơi, bà khi ông đăng rương nắng tăng về nóng và hai chia, đau trong năm pi pon đập bấy, nặng đau trong năm pi pon đập buồn cứ phụ đi ngọ ngọ, kê cầm ngót do ngay tư mà phây của buồn khai nung pi pon đập bấy chết ngay phải prát rầm rầm như, bà khi ông khơi pi pê nóng á na, nẹt tăng đi ngọ tăng về nóng, pê ní chỉ pê bon ngọ buồn nóng thế. Sầm nàng để cho bạn mơ clip đi bờ sân bạn mơ clip đi ngay để kia một ca nông và man mong cái đó cứ quay sự cục vô mà បាទលោកនៅនឹងជាទីមិត្តរីលោកសំរងស៊ីដែលជាប្រធានគណៈបកប្រឆាំងនិងជាប្រធានចលនាសង្គ្រោះជាតិហើយពេលនេះជាមេដឹកនាំចលនាប្រឆាំងរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធំជាងគេមួយអះអាងថាគ្មានគណៈបកក្រៅរដ្ឋាភិបាលណាមួយអាចមកជំនួសគណៈបកសង្គ្រោះជាតិក្នុងការប្រកួតប្រជែងការបោះឆ្នោតនៅខាងមុខនេះបានឡើយលោកសំរងស៊ីថ្លែងបែបនេះជាការឆ្លើយតបទៅនឹងគណៈបកប្រជា ថាបតៃមូលដ្ឋានដែលចាប់ឆ្នោតបានលេខរៀងលំដាប់លេខ7ក្នុងបញ្ជីរបស់កោជបដែលធ្វើឡើងនៅថ្ងៃ23ខែឧសភានេះលោកសំរងស៊ីចាត់ទុកថានេះគ្រាន់តែជារឿងចៃដន្យតែប៉ុណ្ណោះបន្ថែមពីនេះលោកសំរងស៊ីបញ្ជាក់ប្រាប់អាស៊ីសេរីថាលោកនៅមិនទាន់ទទួលបានការឆ្លើយតបពីព្រះមហាក្សត្រទៅលើលិខិតរបស់លោកដែលបានដាក់ថ្វាយស្នើសុំព្រះអង្គកុំធ្វើតាមអ្វីដែលរបបលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាកំពុងតែស្នើព្រ
29ខែកក្កដាខាងមុខនេះបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយតាមប្រព័ន្ធវីដេអូ Skype ជាមួយលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍នយោបាយចុងក្រោយនេះគណៈកោជបជ្រើសរើសលេខរៀងគណៈបកនយោបាយនៅលើសន្លឹកឆ្នោតដោយពុំមានវត្តមានគណៈបកសង្គ្រោះជាតិនេះខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីពីចម្ងាយបាទបាទខ្ញុំមិនឮសំឡេងរបស់លោកសំរងស៊ីនៅឡើយទេខាងបច្ចេកទេសបាទទន្ទឹមនឹងខាងអ្នកបាទសូមជម្រាបសួរម្ដងទៀតអាដាមសំរងស៊ីបាទខ្ញុំមិញមិនឮសំឡេងលោកជម្រាបសួរបាទខ្ញុំឮក៏ប៉ុន្តែឮមិនល្អប៉ុន្តែយ៉ាងណាក៏ដោយចុះសង្ឃឹមថាអាដាមបានឮសំឡេងរបស់ខ្ញុំច្បាស់លោកសំរងស៊ីមុននេះបន្តិចខ្ញុំបានសម្ភាសជាមួយនឹងតំណាងរបស់គណៈបពាជាធិបតីមូលដ្ឋានហៅកាត់ថា GDP នោះហើយដែលគាត់ទើបនឹងចាប់បានមិនមែនគាត់ទើបនឹងចាប់បានទើបនឹងទទួលបានលំដាប់លេខរៀងពីការចាប់ឆ្នោតពីសំណាក់ពិតសំណាក់សម្ដេចព្រះសង្ឃរាជទាំងពីរគណៈនឹងបានលេខ7លោកបានអះអាងថាលោកសប្បាយចិត្តណាស់ក្នុងការដែលបានលេខ7នេះព្រោះថាលេខ7នេះហើយគឺជាតំណាងឬមួយក៏និមិត្តរូបនៃការទៀមទាការផ្លាស់ប្ដូរតើលោកសំរងស៊ីមានប្រតិកម្មបែបណាដែរបាទវាជាលេខរៀងដែលគេចាប់ឆ្នោតដោយចៃដន្យតបតងគណៈបកនយោបាយគេពួតប្រជែងគ្នាគេដណ្ដើមគំនិតឧត្តមគតិអ្នកប្រទេសជាតិគ្មានអាណាគ្រាន់តែដណ្ដើមលេខទេបើចង់បានលេខអីទិញសិលឹកឆ្នោតទៅលេងកតុយលេខទៅចង់បានលេខអីក៏បានដែរកតុយលេខសិលឹកឆ្នោតអានេះជារឿងចៃដន្យសុខថាមិនមែនជារឿងនយោបាយទេដូច្នេះស្រុកខ្មែរក្រោមអំណាចលោកហ៊ុនសែនអ្វីក៏คล้ายដែរតតិប្រជាធិបតេយ្យក៏คล้ายអភិវឌ្ឍក៏คล้ายនីតិរដ្ឋក៏คล้ายការបោះឆ្នោតคล้ายអានេះអាលេខ7នេះក៏คล้ายទៀតទៅក៏មិនចាប់អារម្មណ៍ទី7ទី8ពេលបែកថា
គេទទួលបានកុំចាប់អារម្មណ៍សូមបងប្អូនដោតអារម្មណ៍ទៅលើគណៈបកសង្គ្រោះជាតិដែលអំពាវនាវកុំឲ្យបងប្អូនចូលរួមក្នុងការបោះឆ្នោតខ្លាំងខ្លាយក្នុងការបោះឆ្នោតលេងសើចដែលជាការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទប៉ុន្តែយ៉ាងណាក៏ដោយចុះតើអាចទៅថ្ងៃមុខលោកអាចដែលហេតុថាដូចខ្ញុំបានជម្រាបពីខាងដើមតំណាងមន្ត្រីជាន់ខ្ពស់របស់ GDP នៅតែកោតសរសើរថាលេខ7នេះដែលជាគណៈលេខរៀងរបស់គណៈបកសង្គ្រោះជាតិនេះជានិមិត្តរូបនៃការផ្លាស់ប្ដូរជាងើបការតវ៉ាដើម្បីការផ្លាស់ប្ដូរអីជាដើមតើថ្ងៃមុខទៅលោកអាចនឹងបើសិនជាគ្រប់វិធានការទាំងអស់ដែលធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋនឹងហានធ្វើពីឯកាមិនទៅចូលរួមការបោះឆ្នោតសរសេរលិខិតហ្វាយព្រះមហាក្សត្រហើយនៅតែមិនទាន់បានចម្លើយអីមកនេះតើទៅថ្ងៃមុខទៅអាចនឹងអំពាវនាវឲ្យប្រជាពលរដ្ឋនឹងទៅគ្រប់គ្រងគណៈបកលេខ7វិញដែលជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលលោកយ៉ងសង្គមាដែលខ្ញុំសម្ភាសន៍មុននេះបន្តិចថាជានិមិត្តរូបនៃការផ្លាស់ប្ដូរនឹងដែរទេមានគណៈបកណាអាចមកជំនួសគណៈបកសង្គ្រោះជាតិបានទេគណៈបកអំពិលអំពែកគណៈបកអាយ៉ងគេនោះគឺគ្មានបានការទេអ្នកណាដែលចូលរួមក្នុងការបោះឆ្នោតតែងផ្លាយការបោះឆ្នោតលេងសើចហ្នឹងសូមប្រជារាស្ត្រខ្មែរកុំឲ្យតម្លៃកុំចាប់អារម្មណ៍ហើយអ្នកណាចាប់បានលេខប្រមាណចាប់ទៅអានេះជាលេខចៃដន្យជាលេខទៅទៅឆ្នោតទេកុំមានកុំនឹកស្មានថាវាមានពាក់ព័ន្ធអីជាមួយគណៈបកសង្គ្រោះជាតិអត់ទាល់តែសោះសូមបងប្អូនរួបរួមគ្នាធ្វើពហិការទាំងអស់គ្នាកុំចូលរួមក្នុងការបោះឆ្នោតខ្លាំងតៃនេះបាទខ្ញុំបាទឆ្លៀតឱកាសនេះក៏សូមអភ័យទោសដែរខ្ញុំបាទអានព័ត៌មានមុននឹងបន្តិចមានការច្រឡំបន្តិចដែលខ្ញុំថាគណៈបកប្រជាជនកម្ពុជាមានអ្នកគ្រប់គ្រងជាងពាក់កណ្ដាលនគរតាមពិតគឺខាងគណៈបកសង្គ្រោះជាតិមានអ្នកគ្រប់គ្រងជាងពាក់កណ្ដាលនគរដែលហេតុថាមានអ្នកគ្រប់គ្រងជាងពាក់កណ្ដាលនគរនេះខ្ញុំបាទតាមពិតនឹងតាំងពីមានការប្រកាសរបស់គណៈបកសង្គ្រោះជាតិមានការប្រកាសពីលោកសំរងស៊ីដែលជាប្រធានចលនាសង្គ្រោះជាតិអំពីការធ្វើអំពីវិញ្ញាណឲ្យប្រជាពលរដ្ឋធ្វើពហិការមិនទៅបោះឆ្នោតនឹងមកយើងតែងតែសម្ភាសប្រជាពលរដ្ឋជាទូទៅថាតើពួកគាត់ហ៊ានទៅបោះឆ្នោតឬមិនហ៊ានទៅបោះឆ្នោតបញ្ហាចម្បងរបស់ពួកគាត់នឹងគឺតែនៅតែលើបញ្ហាមួយទេជាសំខាន់តាមរយៈការសម្ភាសម្ដងហើយម្ដងទៀតនឹងបញ្ហារបស់ពួកគាត់គឺត្រង់ថាសិភើគ្រោះសាបៈនឹងតែម្ដងដែលធ្វើឲ្យពួកគាត់មានការភ័យបារម្ភពីព្រោះថាមានប្រធានក្រុមដែលគេតាមដានពួកគាត់មើលហើយបើពួកគាត់មិនទៅបោះឆ្នោតទេគេនៅតែភ័យថាអញ្ញាធមូលដ្ឋាននឹងធ្វើទុកបុកម្នេញមិនចេញលិខិតស្នាមមិនចេញអីជាដើមនឹងម្ដងហើយម្ដងទៀតពួកគាត់មានតែការព្រួយបារម្ភចំណុចនេះខ្លាំងជាងគេលោកសំរងស៊ីតើលោកជួយពួកគាត់បែបណាដើម្បីកុំឲ្យគាត់ព្រួយបារម្ភអំពីការតាមដានតាមសិភើគ្រោះសាបៈនេះបាទជាបឋមសូមរំលឹកដល់ជនប្រកាអ្នកដែលមានបំណងចង់គម្រាមកំហែងជាបរតខ្មែរសូមរំលឹកថាការបោះឆ្នោតជាសិទ្ធិរបស់ប្រជាបរតម្នាក់ម្នាក់តែការមិនទៅបោះឆ្នោតក៏ជាសិទ្ធិរបស់ប្រជាបរតម្នាក់ម្នាក់ដែរមិនត្រូវអ្នកណាបង្ខំឲ្យប្រជាបរតធ្វើអ្វីទីពីឆន្ទៈអស់លោកទេហើយចំពោះការគម្រាមកំហែងដោយលោកជុនច័ន្ទបុត្រទើបតែមានប្រសាសន៍អបាញ់មិញអ្នកគាំទ្រគណៈបកសង្គ្រោះជាតិជាងពាក់កណ្ដាលនគរកាលពីឆ្នាំ2013ពាក់កណ្ដាលនគរហើយតែ5ឆ្នាំចុងក្រោយនេះគឺរបបផ្ដាច់ការធ្វើបាបរាជកាន់តែខ្លាំងបំផ្លិចបំផ្លាញជាតិកាន់តែច្រើនប្រជាពលរដ្ឋគាំទ្រគណៈបកសង្គ្រោះជាតិកាន់តែច្រើនដែរតែជាងពាក់កណ្ដាលនគរហើយបើប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរមិនទៅបោះឆ្នោតតើមាននរណាអាចមកធ្វើទុកបុកម្នេញមកដាក់ទណ្ឌកម្មលើប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរចង់ចាប់ប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរយកទៅដាក់គុកប៉ិនវាមានកន្លែងណាដាក់ដូចកាលសម័យខ្មែរក្រហមអញ្ចឹងប៉ុន្តែពេលនេះប្រជារាស្ត្រខ្មែរមានភាពក្លាហានមានការយល់ដឹងខ្ពស់ហើយមានអ្នកសង្កេតការមានអន្តរជាតិគេជួយមើលច្រើនណាស់มันអាចធ្វើដូចកាលសម័យខ្មែរក្រហមបានទេ
សេរីភាពរបស់យើងម្នាក់ម្នាក់សវត្ថភាពរបស់យើងម្នាក់ម្នាក់គឺអាស្រ័យលើសាមគ្គីភាពរបស់យើងទាំងអស់គ្នាបើយើងទាំងអស់គ្នាមិនទៅបោះឆ្នោតមាននរណាធ្វើអីយើងបានទេបាទលោកសំរងស៊ីក្រៅតែពីអំពាវនាវឲ្យប្រជាពលរដ្ឋមិនចូលរួមការបោះឆ្នោតធ្វើពីឯកាមិនទៅចូលរួមការបោះឆ្នោតនេះឲ្យបានព្រមគ្នាដោយលោកសំរងស៊ីបានមានប្រសាសន៍មួយនេះតើលោកសំរងស៊ីធ្លាប់ហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាមេដឹកនាំផ្ដាច់ការអីជាដើមដែលត្រូវតែផ្ដួលរំលំអីជាដើមតើក្រៅតើការដែលធ្វើពីឯកាមិនឲ្យទៅបោះឆ្នោតនេះអាចផ្ដួលរំលំលោកហ៊ុនសែនបានទេពីព្រោះថាផ្ដួលរំលំលោកតែងតែរៀបរាប់ឲ្យថាផ្ដួលរំលំបានតាមការបោះឆ្នោតឥឡូវមិនទៅបោះឆ្នោតគ្រាន់តែមិនទៅបោះឆ្នោតនឹងតើអាចផ្ដួលរំលំបានទេឬមួយមានចំណុចអីកត្តាអីដទៃទៀតដែលធ្វើឲ្យជាសមាជិកចូលរួមនាំឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីនៅប្រទេសកម្ពុជាផ្ដួលរំលំរបបផ្ដាច់ការដោយលោកនេះដោយលោកសំរងស៊ីធ្លាប់មានប្រសាសន៍បាទអ្វីដែលសំខាន់ជាងគេបំផុតគឺសង្គ្រោះជាតិយើងឲ្យទាន់ពេលវេលាអ្វីដែលកូនខ្មែរចង់បានទាំងអស់គ្នាគឺចង់ឲ្យប្រទេសកម្ពុជានៅគង់វង្សចង់ឲ្យទឹកដីយើងនៅគង់វង្សចង់ឲ្យជនជាតិខ្មែរមានភាពឯករាជ្យមានភាពថ្លៃថ្នូរកុំឲ្យបរទេសមើលងាយដោយសពថ្ងៃកុំឲ្យបរទេសកេងប្រវ័ញ្ចដោយសពថ្ងៃកុំឲ្យប្រទេសកម្ពុជាคล้ายទៅជាអាណានិគមនិយមរបស់យួនអាណានិគមនិយមរបស់ចិននឹងហើយដែលសំខាន់ជាងគេហើយដើម្បីសម្រេចគោលដៅនឹងបានយើងត្រូវតែជំរុញឲ្យមានការផ្លាស់ប្ដូរយើងឃើញអ្នកដឹកនាំដដែល30ឆ្នាំជាងធ្វើឲ្យប្រទេសយើងខិនហោចធ្វើឲ្យជាតិយើងប្រទេសយើងកំពុងតែคล้ายទៅជាអាណានិគមនិយមរបស់យួនរបស់ចិនតើយើងសក់ចិត្តទេសក់ចិត្តឲ្យជាតិយើងคล้ายទៅជាអាណានិគមនិយមរបស់បរទេសទេបើយើងមិនសក់ចិត្តទេយើងត្រូវតែរើបំរះហើយរើបំរះត្រូវតែរកអ្នកស្នេហាជាតិមកដឹកនាំប្រទេសបើយើងយកតែអ្នកដែលចង់បានតែអំណាចញៀនអំណាចស្វឹងអំណាចធ្វើអីក៏ធ្វើឲ្យតែក្រាញ់អំណាចជាតិយើងហិនហោចយ៉ាងណាក៏ហិនហោចទៅគេគ្មានផលទេតែបើយើងមិនពេញចិត្តពីស្ថានភាពហ្នឹងយើងត្រូវតែរឺបំរះឲ្យទាល់តែបាក់ហើយខ្ញុំមានកិត្តិយសហើយមានសេចក្តីរីករាយជម្រាបបងប្អូនថាស្ថានភាពឥឡូវល្អមែនទែនខ្ញុំតាមដានស្ថានភាពចូលរួមប្រឡូកលើឆាកនយោបាយប្រទេសកម្ពុជា25ឆ្នាំហើយខ្ញុំមិនដែលឃើញស្ថានភាពណាដែលអំណោយផលសម្រាប់ប្រជារាស្ត្រខ្មែរជាងឆ្នាំ2018នោះទេពីព្រោះជនផ្ដាច់ការបានផ្លាត់ស្នៀតផ្លាត់ស្នៀតយ៉ាងទម្ងន់ដោយរំលាយគណៈបក្សសង្គ្រោះជាតិរំលាយគណៈបក្សសង្គ្រោះជាតិគឺរំលាយឆន្ទៈប្រជារាស្ត្រខ្មែរជាងពាក់កណ្ដាលនគរគឺរំលាយនិងសម្លាប់លទ្ធិប្រជាធិបតេយ្យតែម្ដងនៅប្រទេសកម្ពុជាហើយទាំងប្រជារាស្ត្រខ្មែរទាំងពិភពលោកទាំងមូលគេមិនអាចទទួលយកបានទេការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហើយគេភ្លាត់ស្នៀតគេរំលាយគណៈបក្សសង្គ្រោះជាតិគេបោះឆ្នោតតែគ្នាគេដូច្នេះការបោះឆ្នោតនឹងនរណាក៏ឃើញដែរអង្គការសហជីវជាតិបានបញ្ជាក់ថាជាការបោះឆ្នោតคล้ายๆมันពិតប្រាកដគេថាมันជាការបោះឆ្នោតពិតប្រាកដការបោះឆ្នោតដែលมันពិតប្រាកដគឺជាការបោះឆ្នោតคล้ายๆឥឡូវទីឃើញក្នុងពិភពលោកថាជាការបោះឆ្នោតคล้ายๆដើម្បីត្រង់តែពង្រឹងអំណាចត្រង់តែបថាត្រាឲ្យរបបដាច់ការសព្វថ្ងៃដូច្នេះវាច្បាស់កលែកទាំងអស់គ្នាបាទជាខ្មែរយល់ឃើញអញ្ចឹងហើយអន្តរជាតិយល់ឃើញអញ្ចឹងហើយយើងកុំទៅប្រថាប់ត្រាកុំទៅចូលរួមលេងសើចក្នុងការបោះឆ្នោតតែងតាំងនោះពេលនោះរបបលោកហ៊ុនសែនសព្វថ្ងៃគាត់នឹងបាត់បង់ភាពស្របច្បាប់ហើយនេះជាលើកទី1ហើយក្នុងរយៈពេល25ឆ្នាំកន្លងមកនេះដែលរដ្ឋាភិបាលនៅប្រទេសកម្ពុជាដឹកនាំដោយលោកហ៊ុនសែនដដែលហ្នឹងបាត់បង់ភាពស្របច្បាប់ហើយគ្មានរដ្ឋាភិបាលណានៅប្រទេសកម្ពុជាអាចដំណើរការបានទេពេលដែលបាត់បង់ភាពស្របច្បាប់ចាំទៅមើលទៅក្រោយថ្ងៃ29ខែកក្កដាក្រោយថ្ងៃបោះឆ្នោតលេងសើចនឹងគ្មានអ្នកណាទទួលស្គាល់លោកហ៊ុនសែននឹងបាត់បង់ភាពស្របច្បាប់គាត់មិនអាចដឹកនាំប្រទេសជិះសេះលេងដៃដោយសព្វថ្ងៃបានទៀតទេ
អបាទលោកសំរិនស៊ីលោកបានប្រើពាក្យថាការដែលគេរំលាយគណៈបកសង្គ្រោះជាតិហើយការដែលលោកធ្វើនយោបាយ25ឆ្នាំជាង20ឆ្នាំកន្លងមកនេះនេះគឺជាឱកាសដ៏ល្អបំផុតនេះគឺជាករណីដែលអំណោយផលជាទីបំផុតអាចជាភាសាលួងចិត្តចំពោះគណៈបកមួយហើយចំពោះអ្នកនយោបាយមួយក្រុមដែលត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបំផ្លាញចោលហើយដាក់នឹងដាក់លែងឲ្យធ្វើនយោបាយទេជាភាសាលួងចិត្តទេឬមួយក៏លោកសំរងស៊ីមានហេតុផលអីទៀតក្រៅទៅពីថាការដែលរំលាយគណៈបកសង្គ្រោះជាតិការដែលមានការបោះឆ្នោតដោយមិនមានគូប្រជែងឲ្យប្រដំប្រសងគ្នានេះបាត់បង់ភាពស្របច្បាប់នឹងក្រៅពីបាត់បង់ភាពស្របច្បាប់នឹងយ៉ាងម៉េចទៀតដែលលោកថាជាការអំណោយផលដល់ប្រទេសកម្ពុជាដល់គណៈបកប្រឆាំងនេះបាទក្នុងរយៈពេល25ឆ្នាំកន្លងទៅនេះខ្ញុំតែងតែជំរុញឲ្យបងប្អូនទៅបោះឆ្នោតជំរុញឲ្យបងប្អូនធ្វើបាតកម្មឲ្យបងប្អូនប្រឈមមុខទៅតតាំងជាមួយគេវាយគេដេញចាប់គេដេញបាញ់យ៉ាងណាក៏បងប្អូននៅតែហ៊ានយើងបានតែចេញមុខយើងហ៊ានចេញមុខតស៊ូទាំងអស់គ្នាហើយយើងស្ទើរតែសម្រេចគោលដៅរបស់យើងបើគេមិនបានលួចបន្លំសដឹកឆ្នោតកាលពី2013កន្លងទៅនេះតែឥឡូវនេះកម្លាំងយើងកើនជាងពាក់ដងនគរប្រជាបរតខ្មែរច្រើនលើសលុបគ្រប់គ្រងគណៈបកសង្គ្រោះជាតិឥឡូវនេះខ្ញុំសូមអំពាវនាវបងប្អូនថាមិនចាំបាច់ទៅធ្វើបាតកម្មមិនចាំបាច់ទៅតតាំងមិនចាំបាច់ទៅរងគ្រោះសូមបងប្អូនតស៊ូដោយនៅស្ងៀមការតស៊ូដោយនៅស្ងៀមនេះគឺជាកាយវិការមួយដ៏ថ្លៃថ្នូរប្រកបដោយប្រសិទ្ធភាពពីព្រោះជាកាយវិការដែលប្រជារាស្ត្រច្រើនប្រទេសច្រើនសម័យគេបានអនុវត្តកាយដែលគោលជំហរធ្វើកាយវិការបែបនេះប្រកបដោយជោគជ័យគឺកាយវិការអហិង្សាយើងមិនចាំបាច់ធ្វើអីយើងមិនចាំបាច់ទៅតតាំងអីទេយើងនៅស្ងៀមពីព្រោះរដ្ឋអំណាចចង់ឲ្យយើងទៅបោះឆ្នោតចង់បានអត់មានសិទ្ធិអីបង្ខំទេដូច្នេះយើងកុំទៅធ្វើតាមអ្វីដែលពួកជនប្រកាសចង់ឲ្យយើងធ្វើដើម្បីបំរើផលប្រយោជន៍គេយើងអត់មានចង់បំរើផលប្រយោជន៍ពួកជនប្រកាសទេយើងបំរើតែផលប្រយោជន៍ជាតិហើយផលប្រយោជន៍ជាតិតម្រូវឲ្យយើងនៅផ្ទះឬមួយយើងរកហេតុផលណាមួយកុំទៅបោះឆ្នោតទៅពេលនោះវាឈ្នះដោយងាយឈ្នះដោយមិនចាំបាច់នឿយហត់ឈ្នះដោយមិនចាំបាច់ចំណាយលុយឈ្នះដោយមិនចាំបាច់បង្ហូរឈាមនឹងហើយនេះខ្ញុំហៅថាស្ថានភាពអំណោយផលតើការតស៊ូណាដែលអាចឈ្នះបានងាយធ្វើឲ្យជនប្រជាបាត់បង់ភាពស្របច្បាប់ធ្វើឲ្យរបបជនប្រជាលាក់ដួលរលំឲ្យខ្លួនឯងដោយសារតែអន្តរជាតិឈប់ទទួលស្គាល់អស់ជំនួយអស់ទីផ្សារអស់វិនិយោគអស់ការខ្ចីប្រាក់ពីគេយកមកចាយវាយប្រព្រឹត្តអំពើពុករលួយយកមកបំភ្លេចបំផាញជាតិមកធ្វើបាបរាសដូចសពថ្ងៃដូច្នេះទុកវេទនារបស់យើងគឺត្រូវដល់ទីបញ្ចប់ហើយអំណាចដាច់ការក៏ត្រូវដល់ទីបញ្ចប់របស់វាដែរដូច្នេះស្ដាប់ចុះស្ដាប់ឡើងអាដាមសំរងស៊ីការទទួលខុសត្រូវហើយនឹងវាសនារបស់ប្រទេសកម្ពុជាឬមួយក៏វាសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងស្របច្បាប់ឬមិនស្របច្បាប់នឹងគឺជាការទទួលខុសត្រូវទាំងស្រុងរបស់ប្រជាពលរដ្ឋខ្មែរពេលនេះគឺលោករុញការទទួលខុសត្រូវនឹងឲ្យពួកគាត់ទាំងស្រុងតើការដែលស្របច្បាប់ឬមិនស្របច្បាប់គឺអាស្រ័យនៅលើពួកគាត់ថាតើទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនឹងតែប៉ុណ្ណោះដូចខ្ញុំបញ្ជាក់បបាញ់មិញជាលើកទី1ក្នុងរយៈពេល25ឆ្នាំកន្លងទៅនេះតើប្រជារាស្ត្រខ្មែរអាចសម្រេចវាសនារបស់ខ្លួនវាសនារបស់យើងទាំងអស់គ្នាយើងកាយវិការរបស់យើងដូចគ្នាសម្រាប់តែមួយថ្ងៃពុទ្ធថ្ងៃ29កក្កដាខាងមុខនេះយើងមិនទៅបោះឆ្នោតដូចជាបញ្ជាក់ប្រាប់ពិភពលោកទាំងមូលថាយើងមិនពេញចិត្តយើងមិនគ្រប់គ្រងរបបប្រជាការនៅប្រទេសកម្ពុជាទៀតទេយើងចង់ឲ្យមានការផ្លាស់ប្ដូររបបប្រជាការចង់ឲ្យយើងទៅបោះឆ្នោតឲ្យយើងទៅប្រថាប់ត្រាទៅលើការបោះឆ្នោតលេងសើចរបស់គេយើងមិនទៅដាច់ខាតគាត់តែកាយវិការមិនទៅទៅផ្ទះនៅស្ងៀមជាការបញ្ជាក់ជំហរនិងការបញ្ជាក់ឆន្ទៈដ៏មុះមុតរបស់យើងថាយើងស្រឡាញ់ជាតិ
យើងគ្រប់គ្រងគណៈបកសង្គ្រោះជាតិក្នុងចិត្តរបស់យើងគេមិនឲ្យគណៈបកសង្គ្រោះជាតិឈរឈ្មោះបោះឆ្នោតយើងមិនអាចបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិតែយើងបោះឆ្នោតក្នុងចិត្តឲ្យគណៈបកសង្គ្រោះជាតិថ្ងៃ29កក្កដាដោយនៅផ្ទះបោះឆ្នោតក្នុងចិត្តគុំទៅលេងសើចជាមួយនឹងឆាកលខោនដែលពួកជនបដិការនិងបរិវារគេគ្រោងនឹងរៀបចំថ្ងៃ29នោះដូច្នេះដូចខ្ញុំបញ្ជាក់នេះមិនមែនត្រង់តែលើកទឹកចិត្តនេះជាការពិតជាសំណាងដ៏ល្អជាទីបំផុតដែលយើងអាចរើបំរះពីអំណាចបដិការដែលយើងអាចនាំមកនឹងការផ្លាស់ប្ដូរជីវិតជំនាញដោយសន្តិវិធីដែលយើងចង់បានយូរហើយយើងនឹងសម្រេចបានថ្ងៃ29កក្កដាខាងមុខនេះក្រំតែគុំទៅបោះឆ្នោតវាមានអីប្របាក់គុំទៅបោះឆ្នោតតើយើងទៅធ្វើបាតកម្មគេដេញវាយដេញចាប់ដេញបាញ់ពិបាកស្ទើរស្លាប់ស្លឺស្ទើររស់យើងហ៊ានទៅតែឥឡូវសុំឲ្យនៅផ្ទះប៉ុណ្ណឹងមានប្របាក់អីហើយយើងនឹងទទួលបានជ័យជំនះដ៏ស្រួលដ៏ងាយសុំគុំទៅបោះឆ្នោតដាច់ខាតនឹងឲ្យដូចខ្ញុំបញ្ជាក់ថាជាសំណាងល្អមិនដែលមានទេជួនកាលម្ដងក្នុងជីវិតរបស់យើងស្រាប់តែមានសំណាងល្អមួយអញ្ចឹងហ្មងពេលណាយើងថាវនិចខ្មៅងងឹតអស់សង្ឃឹមមិនដឹងធ្វើអីស្រាប់តែសំណាងល្អចេញមកថ្ងៃ29ហ្នឹងគឺកលទេសៈដែលដល់សំណាងល្អឲ្យយើងគឺដោយសារពួកជនដាច់ការគេព្រាត់ស្នៀតគេព្រាត់ស្នៀតរំលាយគណៈបក្សសង្គ្រោះជាតិនឹងអស់មួយហើយហើយគេនឹកស្មានថាគេបោះឆ្នោតលេងសើចបោះឆ្នោតតែងផ្លាយអន្តរជាតិនឹងទទួលស្គាល់ដើម្បីគេបន្តអំណាចផ្ដាច់ការរបស់គេតែអស់ស្រឡះស្រាប់តែអន្តរជាតិគេថាទី1ការបោះឆ្នោតដែលមានការចូលរួមពីគណៈបកប្រឆាំងដ៏ធំជាងគេជាការបោះឆ្នោតតែងផ្លាយអាហ្នឹងអត់ស្របច្បាប់មួយហើយគេមានហេតុផលមិនទទួលស្គាល់មួយកលក្ខចាប់ដល់កលក្ខទី2ដល់បោះឆ្នោតចាប់តែវិជារាជខ្មែរភាកច្រើនមិនទៅបោះឆ្នោតជាសញ្ញាបង្ហាញថាប្រជាបរតខ្មែរខ្សោយទោសអំណាចប្រជាមិនធ្វើតាមការអំពាវនាវរបស់អំណាចប្រជាដែលចង់ឲ្យវិជារាជខ្មែរទៅបោះឆ្នោតដល់វិជារាជខ្មែរមិនទៅបោះឆ្នោតអន្តរជាតិឃើញម្ដងទៀតចូលដល់កលក្ខទី2ថាអូមែនហើយការបោះឆ្នោតនេះជាការបោះឆ្នោតលេងសើចយើងមិនត្រូវទទួលស្គាល់ពួកជនប្រជាទេពីព្រោះពួកនេះគឺរំលោភឆន្ទៈវិជារាជខ្មែរទាំងស្រុងឆន្ទៈវិជារាជខ្មែរគឺសំដែងតាមរយៈការពាក់ហិកាមិនទៅបោះឆ្នោតព្រោះទៅបោះឆ្នោតឲ្យទៅហ៊ុនសែននិងបកពួកនៅបរិវារនិងពួកអំពើអំពែកប្រមាណគ្នាគេដណ្ដើមស្លឹកឆ្នោតព្រះប៉ុន្តែគណៈបកកណ្ដាលអំណាចសព្វថ្ងៃ 99% គណៈបក 7% 1% អាលទ្ធផលវានៅតែដដែលនឹងពួកប្រជាការវានៅតែកាន់អំណាចដដែលនឹងបើយើងទៅបោះឆ្នោតតែបើយើងមិនទៅបោះឆ្នោតប្រជាប្រដ្ឋខ្មែរជាង 50% ជាងតែដដែលនគរមិនទៅបោះឆ្នោតពេលហ្នឹងគឺរបបប្រជាការនឹងពួក 7% ទទួលបរាជ័យទាំងអស់គ្នាបាទពីខាងគណៈបកប្រជាជនកម្ពុជាវិញមានលោកហ៊ុនសែននឹងមន្ត្រីជាន់ខ្ពស់របស់លោកក៏ប្រហែលជាបានដឹងអំពីការដែលប្រជាពលរដ្ឋមិនទៅបោះឆ្នោតធ្វើឲ្យការធ្វើឲ្យភាពស្របច្បាប់របស់រដ្ឋាភិបាលណាដែលកើតឡើងក្រោយការបោះឆ្នោតនឹងនៅសពេចសពិលនឹងក៏ពួកគាត់ខិតខំគ្រប់វិធីទាំងអស់ដោយលោកសំរងស៊ីបានជ្រាបហើយមានការគំរាមមានការចោទថាអ្នកមិនទៅបោះឆ្នោតគឺថាចូលជាមួយក្រុមក្បត់ជាតិហើយនឹងអាចមានទុកមានទោសអីជាដើមក្រសួងមហាផ្ទៃមានលោកសខេងទើបតែនឹងប្រកាសថានឹងរោគមុខអ្នកទាំងឡាយណាដើម្បីធ្វើទរណកម្មឬមួយក៏ចាប់ខ្លួនអីជាដើមក្នុងការដែលអំពាវនាវមិនទៅឲ្យពលរដ្ឋមិនទៅបោះឆ្នោតចំណែកពីខាងលោកវិញក្រៅតែពីប្រកាសនឹងថ្មីថ្មីនេះកាលពីថ្ងៃទី24ឧសភាលោកបានសរសេរលិខិតមួយថ្វាយព្រះមហាក្សត្រហើយខ្ញុំបានអានលិខិតនឹងម្ដងពីរដងដែរឃើញលោកសំរងស៊ីប្រើភាសារៀងមើងម៉ាត់ណាទី1គឺថាស្នើឲ្យប្រកូនានឹងព្រះមហាក្សត្រនឹងគឺថាកុំធ្វើតាមគណៈបកប្រជាជនកម្ពុជាដោយអំពាវនាវប្រជាពលរដ្ឋទៅបោះឆ្នោតលោកបានលើកឡើងថាការដែលអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនឹងហាក់ដូចជាដាក់សម្ពាធទៅលើប្រជាពលរដ្ឋលោកសំរងស៊ីថែមទាំងបង្ហាញផ្លូវដល់ព្រះមហាក្សត្រនរោត្តមសីហមុនីថានេះកាលពីព្រះបិតាព្រះអង្គនៅជាព្រះមហាក្សត្រនៅឡើយនឹងព្រះបិតានឹងដើម្បីធ្វើការជំទាស់ឯណាមួយនឹងគឺថាមិនចូលទៅជាតំណាងក្នុងការបើកទទួលស្គាល់សភាថ្មីអីជាដើមនេះគឺជាភាសាដ៏មើងម៉ាត់មួយហើយបើភាសាសាមញ្ញវិញហាក់ដូចជាថាដូចជា
ប្រាប់ផ្លូវឬមួយបដៅដល់ព្រះមហាក្សត្រផងតើសម្រាប់ការសម្រាប់ចិត្តសរសេរលិខិតដោយប្រើភាសាមើងម៉ាត់បែបនេះនឹងមានអីពីក្រោយខ្លះលោកសំរៀងស៊ីបាទមិនមែនខ្ញុំមើងម៉ាត់ទេខ្ញុំសូមរំលឹកថាសម្តេចព្រះនរោត្តមសីហនុព្រះអង្គមើងម៉ាត់ព្រះអង្គជាបិតាជាតិពិតប្រាកដបងព្រះអង្គបង្រួបបង្រួមកូនចៅព្រះអង្គទោះតែកូនចៅព្រះអង្គរួមគ្នាធ្វើអ្វីមួយដូចជាបើកសម័យប្រជុំសម្ពោធសភាថ្មីក្រោយពីការបោះឆ្នោតទោះតែមានគណៈបកទាំងអស់ចូលរួមតំណាងឲ្យប្រទេសជាតិទាំងមូលបានព្រះអង្គជាងទៅសម្ពោធគឺឃើញថាតែមានគណៈបកតែមួយតំណាងឲ្យមិនដល់ពាក់កដាលនគរហើយពាក់កដាលនគរទៀតគឺតំណាងដោយគណៈបកមួយទៀតហើយគណៈបកមួយទៀតមិនមកចូលរួមគេមិនបើកផ្លូវឲ្យចូលរួមព្រះអង្គថាអត់ជាងទេព្រះអង្គជាព្រះមហាក្សត្រនៃប្រទេសកម្ពុជាទាំងមូលនគរខ្មែរទាំងមូលមិនមែនព្រះមហាក្សត្រតែពាក់កដាលនគរឯណាអញ្ចឹងហើយបានចំហដល់មើលម៉ាត់នេះខ្ញុំបានរំលឹកហើយព្រះមហាក្សត្រសព្វថ្ងៃណាសូមឲ្យព្រះអង្គមើងម៉ាត់ដោយព្រះរាជបិតាអញ្ចឹងដែរតាមមកដល់ពេលនេះទី1លោកបានដឹងថាលោកសំរងស៊ីបានដឹងថាលិខិតនេះបានទៅដល់ពហុសរបស់ព្រះមហាក្សត្រនរោត្តមសីហមុនីឬនៅហើយតើបានទទួលប្រតិកម្មអីខ្លះបានទទួលការឆ្លើយតបអីខ្លះពីព្រះមហាក្សត្រវិញមួយថ្ងៃគឺ24ម៉ោងមុនខ្ញុំផ្សព្វផ្សាយជាសាធារណៈខ្លឹមសារនៃលិខិតបាយទៅព្រះមហាក្សត្រមួយថ្ងៃមុនខ្ញុំបានផ្ញើទៅអិសរជនដែលនៅក្បែរព្រះមហាក្សត្រនៅក្បែរឬនៅក្នុងព្រះបរមរាជវាំងតែម្ដងសូមពឹងពាក់គេឲ្យគេយកលិខិតនេះទៅថ្វាយព្រះមហាក្សត្រដូច្នេះខ្ញុំជឿជាក់ 100% ថាព្រះអង្គព្រះមហាក្សត្រព្រះអង្គបានទទួលលិខិតរបស់ខ្ញុំហើយបាទក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះមានដំណឹងអីខ្លះពីវាំងមកវិញទេលោកមិនទាន់មានអន្តរមានពេលណាមានខ្ញុំនឹងជម្រាបលោកជនច័ន្ទបាទបាទឥឡូវនេះដូចខ្ញុំបានជម្រាបចឹងពីខាងគណៈបកប្រជាជនកម្ពុជាពីខាងលោកហ៊ុនសែននោះវិញគឺថាព្យាយាមសម្បើមណាស់ដើម្បីគៀកងមនុស្សតាមគ្រប់វិធីទាំងអស់គំរាមកំហែងផងមានសភើបកផងមានអីផងខាងលោកសំរែងស៊ីនេះក៏ខំណាស់ដែរទី1គឺកន្លងមកនេះគឺថាការអំពាវនាវតាម Facebook តាមប្រព័ន្ធផ្សព្វផ្សាយអីជាដើមទី2ទៀតបានសុំឲ្យព្រះមហាក្សត្រជួយអន្តរាគមន៍អីជាដើមតើមានវិធីសាស្ត្រណាទៀតដែរដើម្បីឲ្យសម្រេចគោលបំណងដែលធ្វើឲ្យរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះខ្លាយទៅជាមិនស្របច្បាប់ដែលមានការអ្នកទៅបោះឆ្នោតតិចហើយដែលមានការធ្វើពាក្យឯការបស់មនុស្សមួយចំនួនធំនោះបាទវិធីដ៏សំខាន់ជាងគេដែលមានប្រសិទ្ធភាពខ្ពស់ជាងគេគឺអំពាវនាវដល់ទឹកចិត្តប្រជាពលរដ្ឋខ្មែរទឹកចិត្តស្នេហាជាតិទឹកចិត្តអាណិតអាសូរជាតិមាតុភូមិរបស់យើងដែលគេកំពុងតែរំលាយរបបសកថ្ងៃនេះមិនមែនគ្រាន់តែរំលាយគណៈបក្សសង្គ្រោះជាតិទេគឺរំលាយជាតិមាតុភូមិរបស់យើងតែម្ដងបងប្អូនឃើញទេជុំវិញយើងស្អីក៏រលាយដែរទឹកដីក៏រលាយព្រៃឈើក៏រលាយទ្រព្យសម្បត្តិជាតិក៏រលាយគេរំលាយជាតិយើងតែម្ដងដូច្នេះមានតែទឹកចិត្តបងប្អូនទាំងអស់គ្នារួមគ្នាដើម្បីសង្គ្រោះជាតិយើងឲ្យទាន់ពេលវេលាហើយរបៀបដែលសង្គ្រោះជាតិនេះអត់អីពិបាកទាល់តែសោះសូមបងប្អូនអត់មុតសូមបងប្អូនតិចញាចិត្តថាមិនទៅបោះទៅបោះឆ្នោតនេះគឺទៅសម្លាប់ជាតិយើងទៅបោះឆ្នោតគឺទៅចូលរួមទៅចូលដៃជាមួយពួកដែលកំពុងតែសម្លាប់ជាតិយើងបើយើងស្រឡាញ់ជាតិយើងយើងមិនត្រូវចូលដៃចូលរួមជាមួយពួកដែលកំពុងតែសម្លាប់ជាតិយើងទេអ្នកស្នេហាជាតិសម័យមុនដែលឡើងទៅតស៊ូឡើងសមរភូមិសុខចិត្តបូជាជីវិតតាមបីការពារទឹកដីមាតុភូមិរបស់យើងពេលនោះពលីខ្លាំងណាស់បងតែឥឡូវខ្ញុំសូមអំពាវនាវឲ្យបងប្អូនកុំទៅបោះឆ្នោតមិនមែនជាការមិនមែនជាពលីអីធ្ងន់ធ្ងរទេបងប្អូន
តស៊ូដោយនៅស្ងៀមដូច្នេះជាការតស៊ូដោយអហិង្សាសូមអពាវនាវឲ្យបងប្អូនបបិនសូមបងប្អូនកុំខ្លាចញើសថាគាត់តែមិនទៅបោះឆ្នោតបើគេធ្វើទុកបុកម្នេញអីបន្តិចបន្តួចបងប្អូនកុំខ្លាចហួសហេតុក្នុងជីវិតយើងណាជាឱកាសចុងក្រោយហើយដើម្បីសង្គ្រោះជាតិហ៊ានប្រឈមមុខខ្លះតែខ្ញុំជឿថាបើយើងសាមគ្គីគ្នាទាំងអស់គ្នាយើងកុំទៅបោះឆ្នោតទាំងអស់គ្នាគ្មានអ្នកស្នាជាតិណាម្នាក់ទៅបោះឆ្នោតឡើយពេលនោះកម្លាំងយើងនឹងតាំងខ្លានឹងផលគ្មានអ្នកណាធ្វើអីយើងកើតទេតែបើយើងរួញយើងខ្លាចគេខ្លះទៅខ្លះមិនទៅនឹងខ្សោយទេបងតែលើកចុងក្រោយនេះបងប្អូនចុងក្រោយក្នុងជីវិតយើងណាបើយើងមិនសង្គ្រោះជាតិយើងពេលនេះណាមិនដឹងពេលណាទេបងពេលនោះស្ដាយក្រោយហើយដូច្នេះថ្ងៃនេះថ្ងៃ29កុំទៅបោះឆ្នោតដាច់ខាតព្រោះបងប្អូនចង់សង្គ្រោះជាតិយើងឲ្យទាន់ពេលវេលាបាទសាររបស់លោកសំរងស៊ីដែលជាប្រធានចលនាមួយប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំពេញនេះគឺជាថ្មីម្ដងទៀតអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរកុំទៅបោះឆ្នោតដើម្បីសង្គ្រោះជាតិហើយការទទួលខុសត្រូវទាំងស្រុងគឺទៅលើប្រជាពលរដ្ឋខ្លួនឯងដែលនឹងរួមគ្នាដើម្បីធ្វើឲ្យរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនស្របច្បាប់ក្រោយការបោះឆ្នោតនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះក្រៅតែពីរុញការទទួលខុសត្រូវឲ្យប្រជាពលរដ្ឋខ្មែរមិនទៅបោះឆ្នោតនេះពីខាងចលនាសង្គ្រោះជាតិពីខាងមន្ត្រីសង្គ្រោះជាតិហើយនិងមន្ត្រីគណៈបកសង្គ្រោះជាតិព្រមទាំងសហគមន៍ខ្មែរមួយចំនួនផងនឹងគ្រោងនាំគ្នាធ្វើចលនាពីក្រៅប្រទេសនឹងច្រើនណាស់ដូចជាថ្ងៃទី1ខែមិថុនានេះសហគមន៍ខ្មែរមួយចំនួនមានគណៈបកសង្គ្រោះជាតិដែលគេហៅថា CNRP USA ដែលនៅមានមនុស្សមួយក្រុមមិនទាន់ចូលជាមួយនឹងគណៈបកសង្គ្រោះជាតិនៅឡើយដែលគេហៅថា CNRPA នឹងនៅមិនទាន់ចូលនៅឡើយនឹងនឹងរួមគ្នាជាមួយនឹងសហគមន៍ខ្មែរកម្ពុជាក្រោមជាមួយនឹង CAA ដែលជាអង្គការសម្ព័ន្ធភាពខ្មែរអាមេរិកាំងនឹងទៅធ្វើបាតកម្មនៅឯទីក្រុងញូវយ៉កនៅមុខស្ថានបេសកកម្មរបស់ប្រទេសជប៉ុនដើម្បីសុំឲ្យជប៉ុនកុំចូលរួមការបោះឆ្នោតមួយដែលសេចក្តីប្រកាសថាជាការបោះឆ្នោតคล้ายๆហើយគណៈបកសង្គ្រោះជាតិដែលមានការចូលរួមពី CNRP USA ហើយនឹង CNRP NA នឹងក៏នឹងធ្វើម្ដងទៀតដែរក្នុងប្រធានបទដូចគ្នានេះនៅទីតាំងប្រហែលជាស្តៀងគ្នានេះនៅថ្ងៃទី16ខែមិថុនាដូច្នេះក្រៅតែពីការរុញឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកនឹងទទួលការខុសត្រូវក្នុងការសម្រេចវាសនាអនាគតប្រទេសជាតិក្នុងការសង្គ្រោះជាតិតាមប្រសាសន៍របស់លោកសំរងស៊ីនឹងក៏មានចលនានៅពីខាងក្រៅដែរក្រៅតែពីធ្វើបាតកម្មដើម្បីកុំឲ្យប្រទេសដែលមានឥទ្ធិពលដូចជាប្រទេសជប៉ុនអីជាដើមនឹងតើមានចលនាអីទៀតដែរទេពីខាងក្រៅមកវិញអាយដាមសំរងស៊ីបាទយើងចែកការគ្នាធ្វើយើងចែកពេលគ្នាធ្វើការមានបាតកម្មកាន់តែច្រើនមានការតវ៉ាមានការធ្វើញាត់កាន់តែច្រើនកាន់តែល្អគ្រប់ទិសទីគ្រប់ប្រទេសមើលធ្វើបានរាល់ថ្ងៃរត់តែល្អដូចនេះឃើញថាខ្មែរយើងរួមគ្នាខ្មែរនៅក្នុងប្រទេសខ្មែរនៅក្រៅប្រទេសគឺនិយាយភាសាតែមួយយល់ច្បាស់ដូចគ្នាថាបើចង់ឲ្យយើងមានការផ្លាស់ប្ដូរចង់សង្គ្រោះជាតិយើងឲ្យទាន់ពេលវេលាសូមបងប្អូនប្រជារាស្ត្រខ្មែរកុំអញ្ជើញទៅបោះឆ្នោតឲ្យសោះថ្ងៃ29កក្កដាខាងមុខនេះបាទបាទតកតងនឹងរឿងធ្វើចលនាការទូតនៅក្រៅប្រទេសឲ្យមានការគៀបសង្កត់ពីអន្តរជាតិនេះដែរក្រៅពីការធ្វើបាតកម្មនៅមុខស្ថានបេសកកម្មរបស់ជប៉ុននៅទីក្រុងញូវយ៉កនេះតើលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិឬមួយក៏គណៈបកសង្គ្រោះជាតិនេះមានគ្រោងធ្វើនៅប្រទេសបារាំងឬប្រទេសមួយចំនួនទៀតដូចនៅអូស្ត្រាលីអីជាដើមដែរទេប្រឆាំងនឹងឬមួយក៏ទាមទារឲ្យជប៉ុនកុំទទួលស្គាល់កុំចូលរួមគ្រប់គ្រងការបោះឆ្នោតនេះបាទបាតកម្មគ្រាន់តែជាសកម្មភាពមួយទេក្នុងសកម្មភាពដ៏ច្រើនទៀតយើងនៅមានការតំណាក់តំណងយើងជួបប្រដ្ឋាភិបាលយើងជួបតំណាងរាស្ត្រយើងធ្វើសន្និសីទកសែតយើងធ្វើញាត់ទៅដាក់ទឹកនំប្រទេសជាមិត្តទូទាំងពិភពលោកដូច្នេះសកម្មភាពទាំងអស់ហ្នឹងគឺទៅទន្ទឹមគ្នាសប្តាហ៍ក្រោយខ្ញុំនឹងទៅទីក្រុង Brussels ដែលជារដ្ឋធានីនៃសហភាពអឺរ៉ុប
ដើម្បីរៀបចំជាមួយនឹងមិត្តភក្តិយើងដែលជាអ្នកគ្រប់គ្រងលទ្ធិចិត្តបតៃនៅប្រទេសកម្ពុជារៀបចំវិធានការផ្សេងទៀតពីព្រោះយើងមិនគិតតែគាត់ទៅថ្ងៃ29ដែលយើងអំពាវនាវកុំឲ្យប្រជារាស្ត្រទៅបោះឆ្នោតទេក្រោយពីថ្ងៃ29ទៀតតើត្រូវមានអ្វីទៀតនឹងហើយយើងត្រូវរៀបចំការងារយើងធ្វើម៉េចជំរុញឲ្យមានការផ្លាស់ប្ដូរជាក់ស្ដែងមានអ្វីដែលយើងចង់បានតាំងពីយូរឆ្នាំណាស់មកហើយក្នុងស្មារតីទទួលខុសត្រូវដើម្បីឲ្យមានដូចថាការដឹកនាំប្រទេសយ៉ាងរលូនឆ្ពោះទៅរកដាក់ជីវិតប្រជាធិបតេយ្យពិតប្រាកដបាទខ្ញុំបាទសូមអរគុណលោកសំរងស៊ីដែលបានចំណាយពេលចូលរួមក្នុងការផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីនេះបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនាងជាទីមេត្រីលោកសុនឆៃជាប្រធានក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយឲ្យដឹងនៅថ្ងៃទី29ឧសភាថាអ្នកទោះមនសិការរួមមានតំណាងរាជនិងសកម្មជនគណៈបកប្រឆាំងដែលកំពុងជាប់ពន្ធនាគារបានរងការគាបសង្កត់ពីឆ្មាំពន្ធនាគារយ៉ាងធ្ងន់ធ្ងរលោកសុនឆៃលើកឡើងដូច្នេះដោយសារតែលោកនិងប្រធានគណៈបកភ្លើងទៀនលោកទាវវណ្ណុលបានទៅជួបសួរសុខទុក្ខសកម្មជនគណៈបកសង្គ្រោះជាតិចំនួន15រូបក្នុងនោះមានលោកអមសំអមសំអាននិងលោកមេជសវណ្ណរាជាដើមសកម្មជនទាំងនោះប្រាប់លោកថាខាងឆ្មាំពន្ធនាគាររឹតបន្តឹងគ្រប់សពបែបយ៉ាងគឺមិនអនុញ្ញាតឲ្យចេញពីក្រៅបន្ទប់ដោយកាលពីមុនទេក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យក្រសួងមហាផ្ទៃចូលទៅឆែកឆេរក្នុងបន្ទប់លោកមេជសវណ្ណរាអំពីការប្រើប្រាស់ទូរស័ព្ទតាក់ទងចេញពីពន្ធនាគារមកក្រៅលោកសុនឆៃអះអាងថាខាងពន្ធនាគារមិនត្រឹមតែរឹតបន្តឹងតែលោកមេជសវណ្ណរាតែម្នាក់នោះទេគឺរឹតបន្តឹងនិងដាក់ទារុណកម្មយ៉ាងធ្ងន់ធ្ងរដល់សកម្មជនគណៈបកប្រឆាំងទាំងអស់ដែលកំពុងតែជាប់ពន្ធនាគារបាទចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានកោះហៅអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2នាក់គឺលោកអ៊ួនឈិននិងលោកយាងសុជាមេតាហៅលោកយាងសុធិរិនដែលកំពុងជាប់ឃុំឲ្យចូលបំភ្លឺនៅព្រឹកថ្ងៃប្រហ័សទី31ឧសភាខានស្អែកនេះជុំវិញបទចោទថ្មីតាក់ទងទៅនឹងការផលិតរូបភាពអាហាភិសលោកកែវវណ្ណីមេធាវីការពារក្តីឲ្យលោកអ៊ួនឈិននិងលោកយាងសុធិរិនថ្លែងឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី29ឧសភានេះថាបទចោទប្រកាន់ថ្មីនេះគ្មានធៀបផ្សំបទល្មើសព្រំមិនទាន់ឡើយលោកចាត់ទុកការចោទប្រកាន់បទល្មើសថ្មីនេះថាជាការចោទប្រកាន់គ្មានមូលដ្ឋាននិងបំពានច្បាប់បាទរហូតមកទល់ពេលនេះគាត់ប្រកាន់ថាគាត់បានផលិតបានចាយចាយអញ្ចឹងណាពីព្រោះថាក្នុងបទល្មើសហ្នឹងបើសិនបើយើងមិនតែផលិតទេគឺអត់មានទោសអីនឹងបទល្មើសទេតែបើយើងផលិតហើយយើងគង់ងល់ទៅចាយចាយលក់ដូរប្រចាំងឬបានប្រចាំងបានទៅគាត់បានជាបទល្មើសអញ្ចឹងណាដូច្នេះខ្ញុំគិតថាដូចវាអត់ប្រើធៀបផ្សំនៃបទល្មើសហ្នឹងណាបាទរហូតមកទល់ពេលនេះអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីគឺលោកអ៊ួនឈិននិងលោកជាងសិទ្ធិរិនត្រូវបានរដ្ឋអំណាចក្រុងភ្នំពេញឃុំខ្លួនជាង6ខែហើយពីបទផ្ដាល់ព័ត៌មានដែលអន្តរាយដល់ការការពារជាតិឲ្យរដ្ឋបរទេសក៏ប៉ុន្តែរហូតមកដល់ម៉ោងនេះតុលាការនៅមិនទាន់អាចបង្ហាញភស្តុតាងណាមួយតាក់ទងទៅនឹងបទចោទនេះនៅឡើយទេហើយទោះជាយ៉ាងណាលោកមេធាវីស្នើឲ្យតុលាការទម្លាក់បទចោទប្រកាន់ទាំងចាស់ទាំងថ្មីចោលចេញពីព្រោះកូនក្តីរបស់លោកទាំងពីរមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់ទាំងនេះឡើយអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតនៅក្នុងចំណោមប្រជាជនសរុប 7.7 លានអ្នកកំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតស
េរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបមកលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបលូននេះជាទីមេត្រីសហគមន៍ខ្មែរកម្ពុជាក្រោមនិងប្រារព្ធខួបបាត់បង់ទឹកដីខ្មែរក្រោមនៅថ្ងៃទី4មិថុនាដែលជាខួបទី69ឆ្នាំហើយនឹងធ្វើឡើងដោយមិនមានភាពធំដុំដូចឆ្នាំកន្លងទៅទេដោយសារតែស្ថានភាពនយោបាយកាន់តែតានតឹងខ្លាំងសហគមន៍មិនអាចសុំទីតាំងវត្តអារាមនិងទីតាំងសាធារណៈដើម្បីរៀបចំពិធីនេះទើបត្រូវបង្ខំចិត្តរៀបចំនៅក្នុងទីស្នាក់ការសហគមន៍សមាគមខ្មែរកម្ពុជាក្រោមដែលអាចផ្ទុកមនុស្សបានចន្លោះពី200ទៅ500នាក់សមាគមសហគមន៍ខ្មែរកម្ពុជាក្រោមបានចេញសេចក្តីអំពាវនាវកាលពីថ្ងៃទី18ខែឧសភាឲ្យពលរដ្ឋចូលរួមរំលឹកខួបបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមខួបទី69ឆ្នាំនៅថ្ងៃទី4មិថុនាឆ្នាំ2018នេះដែលនឹងប្រារព្ធនៅទីស្នាក់ការសហគមន៍ខ្មែរកម្ពុជាក្រោមស្ថិតនៅភូមិគូឃ្លាំងសង្កាត់គូឃ្លាំងខណ្ឌសែនសុខរាជធានីភ្នំពេញនាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកស៊ើនជុំជួនថាខួបបាត់បង់ទឹកដីខ្មែរក្រោមនៅឆ្នាំនេះនឹងធ្វើឡើងដោយស្ថានភាពលំបាកដោយសារតែស្ថានភាពនយោបាយខួប69ឆ្នាំនៃការបាត់បង់ទឹកដីខ្មែរក្រោមនៅឆ្នាំនេះក៏នឹងមានការចូលរួមពីព្រះរាជតំណាងរបស់ព្រះមហាក្សត្រនរោត្តមសីហមុនីដែរក៏ប៉ុន្តែនៅឆ្នាំនេះសហគមន៍ខ្មែរកម្ពុជាក្រោមនឹងមិនធ្វើការហែញាត់ទៅដាក់នៅរដ្ឋសភាទេដោយសារតែកាលពីឆ្នាំទៅមិញអាជ្ញាធរបានរៀបរៀងខ្មែរក្រោមមិនឲ្យដើរយកញាត់ទៅដាក់នៅរដ្ឋសភាហើយញាត់ដែលបានដាក់នោះមិនត្រូវបានរដ្ឋសភាយកចិត្តទុកដាក់អំពីទុកកង្វល់របស់ខ្មែរក្រោមឡើយកាលពីឆ្នាំមុនសហគមន៍ខ្មែរកម្ពុជាក្រោមបានទទូចឲ្យរបបក្រុងភ្នំពេញបញ្ចូលថ្ងៃទី4មិថុនាជាទិវាជាតិដើម្បីរំលឹកពីការបាត់បង់ទឹកដីកម្ពុជាក្រោមតែត្រូវរបបហ៊ុនសែនបដិសេធក្រៅពីមិនហែញាត់សហគមន៍ខ្មែរកម្ពុជាក្រោមក៏មិនបានដាក់លិខិតអញ្ជើញតំណាងគណៈបកនយោបាយឲ្យចូលរួមកម្មវិធីដូចរាល់ឆ្នាំទេដោយគ្រាន់តែអំពាវនាវជាទូទៅឲ្យពលរដ្ឋខ្មែរចូលរួមសហគមន៍ខ្មែរកម្ពុជាក្រោមក៏នឹងរៀបចំវេទិកាសំណួរចម្លើយស្ដីពីការបាត់បង់ទឹកដីកម្ពុជាក្រោមនៅថ្ងៃទី4មិថុនាដើម្បីពង្រីកចំណេះដឹងដល់ពលរដ្ឋតាក់ទងទៅនឹងការបាត់បង់ទឹកដីកម្ពុជាក្រោមដែរបាទប្រជាពលរដ្ឋរស់នៅអមផ្លូវរថភ្លើងនៅខេត្តបន្ទាយមានជ័យរិះគន់ការសម្ពោធដាក់ដំណើរការឲ្យប្រើប្រាស់ផ្លូវរថភ្លើងពីក្រុងបាត់ដំបងទៅខេត្តពោធិ៍សាត់ថាជាការអភិវឌ្ឍคล้ายๆដើម្បីទាញប្រយោជន៍ពីប្រជាពលរដ្ឋឲ្យបោះឆ្នោតឲ្យគណៈបកកាន់អំណាចការរិះគន់នេះដោយសារតែរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអះអាងថានៅក្នុងពិធីសម្ពោធដាក់ដំណើរការបណ្ដោះអាសន្នផ្លូវរថភ្លើងនៅព្រឹកថ្ងៃទី29ឧសភាថាជាការអភិវឌ្ឍរីកចម្រើនថ្មីមួយទៀតក្រោមការដឹកនាំរបស់លោកហ៊ុនសែនប្រជាពលរដ្ឋរស់នៅអមផ្លូវរថភ្លើងនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកសេងច័ន្ទហៈឲ្យដឹងនៅថ្ងៃ29ឧសភាថាការសម្ពោធដាក់ដំណើរការផ្លូវរថភ្លើងនៅក្រុងបាត់ដំបងទៅខេត្តពោធិ៍សាត់ថាមិនមែនជាការអភិវឌ្ឍពិតប្រាកដនោះឡើយលោកសេងច័ន្ទហៈលើកឡើងថាមូលហេតុដែលលោកមិនគាំទ្រនឹងការអភិវឌ្ឍនេះព្រោះក្រសួងសាធារណការនិងដឹកជញ្ជូនមិនទាន់ដោះស្រាយសំណងជូនពួកគាត់ដែលរងគ្រោះដោយសារគម្រោងអភិវឌ្ឍផ្លូវរថភ្លើងនេះនៅឡើយទេចំណែកពលរដ្ឋរស់នៅអមផ្លូវរថភ្លើងម្នាក់ទៀតលោកតុបសុខាថ្លែងថាអាជ្ញាធរបង្ខំដាក់ដំណើរការផ្លូវរថភ្លើងនៅគៀកថ្ងៃបោះឆ្នោតនេះមិនមែនធ្វើឡើងដោយចិត្តស្មោះត្រង់នោះទេតែគឺដើម្បីផ្គាប់ចិត្តប្រជាពលរដ្ឋឲ្យបោះឆ្នោតជូនគណៈបកកាន់អំណាចដើម្បីឲ្យថ្នាក់ដឹកនាំគណៈបកនេះបានបន្តក្រាញអំណាចតទៅទៀតតែប៉ុណ្ណោះលោកតុកសុខាហៅការអភិវឌ្ឍបែបនេះថាជាការអភិវឌ្ឍคล้ายๆផ្លូវរថភ្លើងពីក្រុងបាត់ដំបងទៅទីរួមខេត្តពោធិ៍សាត់ប្រវែងជាង100គីឡូម៉ែត្របើកដំណើរការបណ្ដោះអាសន្នឲ្យពលរដ្ឋជិះដាក់ឥតយកលុយរហូតថ្ងៃទី1សីហាឆ្នាំ2018គឺក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្ររួចលោកសុនចន្ទថុលអះអាងថានៅថ្ងៃទី4កក្កដាខាងមុខនេះនឹងបើកដំណើរការបណ្ដោះអាសន្នផ្លូវរថភ្លើងពីទីរួមខេត្តពោធិ៍សាត់ទៅរាជធានីភ្នំពេញបន្តទៀត
បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណលោកនាងកញ្ញានិងក្រុមគ្រួសារដែលបានស្ដាប់ការផ្សាយរបស់ទស្សនាការផ្សាយរបស់យើងខ្ញុំនេះនិងសូមប្រសិទ្ធពរលោកនាងកញ្ញាឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី។